បាទសួស្តីបងប្អូនទាំងគ្នានេះជាម៉ាស៊ីនបាទ3លីត្រដែលយើងតម្លើងជូនភ្ញៀវរួចរាល់ហើយបងប្អូនណាបាទ3លីត្រក្នុង1ម៉ោងអញ្ចឹងឈុត3លីត្រគឺយើងមានស្តែនសងខាងអញ្ចឹងហើយនឹងធុងចម្រោះពីក្រោយហើយនឹងប្រព័ន្ធម៉ាស៊ីនបាទប្រព័ន្ធ AO បាទអញ្ចឹងប្រព័ន្ធនេះគឺស្រួលប្រើមែនទែនសម្រាប់បងប្អូនដែលទីតាំងទូចបាទយើងអាចផ្លាស់ទីបានហើយយើងកើតាណាក៏បានបងប្អូនណាហើយយើងមាន UV សម្រាប់មេរោគទឹកដែលចេញពីម៉ាស៊ីនហ្នឹងមកចូលមកខាងនេះយើងប្រើប្រាស់ច្រកបាទ workshop លក់អញ្ចឹងណាបងប្អូនបាទអញ្ចឹង stand ទី1ស្តុបទឹកសុទ្ធបាទទី2ស្តុបទឹកដូងបាទអញ្ចឹងចង្វាក់អញ្ចឹងគឺលឿនមែនទែនបងប្អូនណាហើយនេះតុកច្រកបាទបន្ទាប់ពីយើងតម្លើងហើយយើងបង្រៀនវិធីលាងបាទច្រកហើយនឹងគាត់ភ្ជាប់នេះកន្លះហើយនឹងភ្ញៀវគាត់ជាងគាត់រៀបចំបង្រៀនភ្ញៀវរួចរាល់បាទនោះទឹកដែលផលិតបានបងប្អូនណាបាទទឹកខាងនេះទឹកបាទនេះទឹកដែលយើងបង្រៀនណាហើយស្អាតថ្លាល្អបងប្អូនអញ្ចឹងឈុត3លីត្រសម្រាប់បងប្អូនដែលគាត់ចាប់ដើមបាទជីវកម្មដំបូងដំបូងឯងអាចមើលខាងនេះបានបងប្អូនណាហើយខាងក្រុមហ៊ុនក៏មានច្រើនសេរីបងប្អូនណាមាន VIP បាទមានធំជាងហ្នឹងក៏មានដែរមានចាប់ពី3លីត្រដល់9លីត្របាទរាល់ការម៉ាស៊ីនយើងមានភ្ជាប់បាទសម្ភារៈភ្ជាប់ការតម្លើង25មីក្រុងបាទមានជាងឯកទេសច្បាស់លាស់ចឹងបងប្អូនបាទរាល់បញ្ហាគឺខាងក្រុមហ៊ុនបាទរួចរះបាទដោះស្រាយបញ្ហាជូនអតិថិជនបាទទេទាំងមកណាយើងលើកមកហ្នឹងចឹងបងប្អូនបាទចឹងមានតែប៉ុណ្្នឹងបងប្អូនអើយបាទចង់ដឹងព័ត៌មាននេះអាចតទៅមកបានបងប្អូនណា។